ចាស់ទស្សនីយជនជាទីមេត្រីរដ្ឋធានីប៉េកាំងបានដំឡើងកម្រិតប្រកាសអាសន្ននៃការឡើងកម្ដៅរហូតដល់ទៅបន្ទាត់ក្រហមដោយបន្ទាត់ក្រហមគឺចង់សម្ដៅទៅដល់កម្រិតមួយដែលខ្ពស់បំផុតសម្រាប់ប្រទេសចិនការដំឡើងកម្រិតពណ៌ក្រហមនេះគឺបានធ្វើឡើងនៅក្រោយពេលដែលផ្នែកជាច្រើននៃទីក្រុងប៉េកាំងបានឡើងកម្ដៅលើសពី40អង្សាសេនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ដែលបានចេញផ្សាយនៅថ្ងៃទី23ខែមិថុនាឆ្នាំ2023ទីក្រុងប៉េកាំងនៅថ្ងៃសុក្រនេះបានដំឡើងការព្រមានសម្រាប់អាកាសធាតុក្តៅខ្លាំងទៅជាពណ៌ក្រហមដែលជាកម្រិតមួយខ្ពស់បំផុតនៅក្នុងប្រព័ន្ធប្រកាសអាសន្នរបស់ខ្លួនដោយថាសីតុណ្ហភាពនៅផ្នែកភាគច្រើននៃរដ្ឋធានីមួយនេះអាចឡើងលើសពី40អង្សាសេនេះបើយោងតាមការចុះផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី23ខែមិថុនាឆ្នាំ2023ប្រទេសចិនមានប្រព័ន្ធព្រមានអាកាសធាតុ4កម្រិតដោយពណ៌ក្រហមគឺជាក្រុមធ្ងន់ធ្ងរបំផុតតាមពីក្រោយដោយពណ៌ទឹកក្រូចលឿងនិងខៀវការជួនដំណឹងពណ៌ក្រហមមានន័យថាសីតុណ្ហភាពត្រូវបានកំណត់ឡើងលើសពី40អង្សាសេនៅក្នុងរយៈពេល24ម៉ោងកាលពីថ្ងៃប្រហ័សសប្តាហ៍នេះរដ្ឋបាលអូតូនីយមចិនបាននិយាយថាសីតុណ្ហភាពខ្ពស់នឹងបន្តនៅទូទាំងភាគខាងជើងនៃប្រទេសនៅក្នុងរយៈពេលពី8ទៅ10ថ្ងៃបន្តទៀតការត្រួតពិនិត្យនិងការព្រមានអំពីអាកាសធាតុក្តៅខ្លាំងនេះនឹងបន្តនៅទីក្រុងប៉េកាំងធៀនជីងហឺប៊ីសានតុងហូណាននិងម៉ុងហ្គូលីខាងក្នុងក៏បញ្ជាក់ផងដែរថាអាជ្ញាធរក្នុងតំបន់នៅថ្ងៃសុក្រនេះបានប្រមានថាការអូបន្លាយពេលនៃសីតុណ្ហភាពខ្ពស់អាចប៉ះពាល់ដល់សុខភាពនិងបានណែនាំដល់ប្រជាជនឲ្យបរិភោគទឹកយ៉ាងហោចណាស់1លីត្រកន្លះជារៀងរាល់ថ្ងៃក៏ដូចជាកំណត់ពេលវេលាស្ថិតនៅខាងក្រៅបូរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបូរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ